웨스터민스터 소요리 문답 공부하겠습니다. ចឹងថ្ងៃហ្នឹងយើងនឹងបន្តមេរៀនរបស់យើងសំណួរចម្លើយលទ្ធិខ្លីៗ Westminster. 네, 우리 오늘 14번째 시간인데요. 오늘은 그리스도의 직분에 대해서 배워보도록 하겠습니다. គឺយើងថ្ងៃនេះគឺមេរៀនទី14 យើងនឹងរៀនអំពីឋានៈរបស់ព្រះគ្រីស្ទ. 먼저 지난주에 배웠던 내용 먼저 복습해야 되겠죠. ចឹងយើងប្រកាសទៅត្រូវរំលឹកពីមេរៀនចាស់របស់យើងបន្តិចហើយ. 자, 20번째 질문. 하나님께서는 모든 인류를 죄와 비참한 상태에서 멸망하도록 그냥 내버려 두셨나요? ចឹងអ្វីមេរៀនចាស់របស់យើងគឺថាមេរៀនទី20. តើព្រះជាម្ចាស់បណ្តោយឲ្យមនុស្សជាតិវិនាសក្នុងភាពមានបាបនិងវេទនាឬ? 하나님께서는 오직 선하고 기쁘신 뜻대로 영원전에 어떤 자들을 선택하시고 또 그들에게 은혜 언약을 세우셨습니다. វាមិនចឹងទេ គឺព្រះជាម្ចាស់បានជ្រើសរើសអ្នកដែលត្រូវទទួលជីវិតអស់កលនឹងតាំងសេចក្តីសញ្ញានៃព្រះគុណជាមួយពួកគេតាមការសពព្រះハរតីនិងសេចក្តីល្អរបស់ព្រះអង្គតាំងពីមុនអស់កលមកម្ល៉េះហើយតាមរយៈអង្គសង្គ្រោះព្រះជាម្ចាស់ស្រោចស្រង់ពួកគេចេញពីសភាពមានបាបនិងវេទនាទៅក្នុងសភាពនៃសេចក្តីសង្គ្រោះវិញ. 구원자로 말미암아서 건져내시고 구원의 상태에 이르게 하셨습니다. ចឹងគឺព្រះអង្គបានសង្គ្រោះបានជ្រើសរើសមនុស្សដែលព្រះអង្គបានសង្គ្រោះហើយសង្គ្រោះពួកគេតាមរយៈព្រះសង្គ្រោះ. 네. 자, 그 다음에는 21번 문제. 하나님이 선택하신 자들을 구속할 자는 누구인가요? អញ្ចឹងសំណួរបន្ទាប់គេសួរថាតើនរណាជាអ្នកប្រោសលោះមនុស្សដែលព្រះជាម្ចាស់បានជ្រើសរើស? 자, 하나님이 선택하신 자들의 유일한 구속자는 예수 그리스도이십니다. គឺនិយាយទៅព្រះអង្គម្ចាស់យេស៊ូគ្រីស្ទជាតែម្នាក់តែមួយគត់ដែលជាអ្នកប្រោសលោះមនុស្សដែលព្រះជាម្ចាស់បានជ្រើសរើស. 예수님은 하나님의 영원하신 아들이시죠. ហើយព្រះអង្គព្រះយេស៊ូវគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់អស់កលជានិច្ច. 하나님의 아들이신 예수님이 사람이 되셨고 또 사람으로 존재를 하셨습니다. ហើយព្រះយេស៊ូវដែលជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ហ្នឹងបានក្លាយជាមនុស្សហើយមានអត្ថិភាពជាមនុស្ស. 하나님은 그때부터 하나님과 사람의 이 두 가지 성품을 영원토록 가지고 계시게 됐습니다. តាំងពីពេលនោះមករហូតមកដល់ទៅពេលខាងមុខដល់អស់កលជានិច្ចគឺព្រះយេស៊ូវមានលក្ខណៈពីរយ៉ាងលក្ខណៈជាមនុស្សនិងលក្ខណៈជាព្រះ. 즉 예수님은 100% 하나님이시면서 또 100% 사람이신 거죠. គឺមានន័យថាព្រះយេស៊ូវគឺជាព្រះជាម្ចាស់100%ហើយក៏ជាមនុស្ស100%ដែរ. 그렇다면 22번째 문제. 하나님의 아들이신 그리스도께서 어떻게 인간이 되셨나요? ចឹងសំណួរគេសួរបន្តទៀតថាតើព្រះគ្រីស្ទដែលជាបុត្រារបស់ព្រះជាម្ចាស់នឹងបានក្លាយជាមនុស្សដោយរបៀបណា? 하나님의 아들이신 그리스도께서는 인간이 되신 것은 성령의 능력으로 처녀 마리아에게서 잉태되어 탄생하셨지만 죄는 없으십니다. ចឹងព្រះគ្រីស្ទដែលជាបុត្រារបស់ព្រះជាម្ចាស់បានក្លាយជាមនុស្សដោយឫទ្ធានុភាពរបស់ព្រះវិញ្ញាណបរិសុទ្ធចាប់កំណើតក្នុងមារីជាស្ត្រីព្រហ្មចារីយ៍រួចកើតមកជាមនុស្សជាមនុស្សតែជាមនុស្សដែលមិនមានបាបកើតទេសោះ. 네, 하나님께서 예수님을 우리를 사랑해서 보내주셨습니다. ចឹងព្រះជាម្ចាស់បានចាត់ព្រះយេស៊ូវមកដោយសារតែព្រះអង្គស្រឡាញ់យើង. 네, 이렇게 하나 읽어주세요. សូមឲ្យអ្នកណាជួយអានខគម្ពីរ1. នេះហើយជាសេចក្តីស្រឡាញ់មិនមែនថាយើងបានស្រឡាញ់ព្រះនោះទេគឺព្រះអង្គបានស្រឡាញ់យើងហើយបានចាត់ព្រះជាបុត្រាព្រះអង្គមកទុកជាដង្វាយលក់បាបយើងផង. 네, 아멘. 마카라 그 다음 말씀 디모데전서 2장 5절 읽어주세요. សូមអ្នកកណាជួយអានខបន្ទាប់ទីម៉ូថេ. ត្បិតមានព្រះតែមួយហើយមានអ្នកកណ្ដាលតែមួយរវាងមនុស្សរវាងព្រះនិងមនុស្សគឺព្រះយេស៊ូវដែលជាមនុស្ស. 네, 아멘. 자, 지난주까지 우리 죄와 비참함에 빠진 우리 인류를 구속할 예수님이 어떤 분이시다에 대해서 배웠는데요.
ចឹងត្រឹមសប្តាហ៍មុនយើងបានរៀនអំពីព្រះយេស៊ូវដែលជាអង្គសង្គ្រោះមែនសង្គ្រោះហើយនឹងប្រើលោកនៃមានន័យដូចគ្នាទេពាក្យហ្នឹងជាអង្គសង្គ្រោះមនុស្សជាតិដែលកំពុងតែធ្លាក់នៅក្នុងស្ថានភាពមានបាបនិងស្ថានភាព 오늘부터는 이 구속자이신 예수님의 직분, 그 지위에 대해서 배워보도록 하겠습니다. ចឹងថ្ងៃនេះយើងនឹងមករៀនអំពីឋានៈនិងតំណែងរបស់ព្រះយេស៊ូវដែលក្នុងនាមព្រះអង្គគឺជាអ្នកដែលប្រើលោក 23번째 질문은 그리스도께서는 우리의 구속자로서 무슨 직분을 행하셨나요? សំណួរទី23គេសួរថាក្នុងនាមជាអ្នកប្រើលោកមនុស្សតើព្រះគ្រីស្ទមានឋានៈជាអ្វីខ្លះ 네, 이에 대한 답은 그리스도께서는 우리의 구속자로서 선지자, 제사장, 왕, 이 세 가지 직분을 행하시되 낮아지시고 또 높아지시는 두 상태에서 하셨습니다. ចឹងចម្លើយនៃសំណួរនេះគឺថាក្នុងនាមជាអ្នកប្រើលោកមនុស្សព្រះគ្រីស្ទមានឋានៈ3យ៉ាងគឺជាព្យាការីជាបូជាចារ្យនិងជាស្ដេចហើយព្រះអង្គស្ថិតក្នុងសភាព2យ៉ាងគឺសភាពដែលទាបបំផុតហើយនិងសភាពដែលខ្ពស់បំផុត 예수님께서는 우리의 구원자로서 선지자, 제사장, 왕, 이 세 가지 직분을 가지고 계세요. ចឹងក្នុងនាមព្រះយេស៊ូវជាព្រះដែលប្រើលោកយើងព្រះអង្គមានឋានៈ3យ៉ាងគឺឋានៈជាបូជាចារ្យជាការីហើយនិងស្ដេច 첫 번째는 선지자직인데 우리 사도행전 3장 22절 말씀 យើងមកមើលពីឋានៈជាព្យាការីគឺឋានៈទី1របស់ព្រះអង្គយើងមើលនៅក្នុងកិច្ចការចំពុកទី3ខទី22សូមមេងជួយអានមួយ លោកម៉ូសេមានប្រសាសន៍ថាព្រះអង្គម្ចាស់ជាព្រះរបស់អ្នករាល់គ្នានឹងលើកឲ្យមានហោរាម្នាក់ដូចខ្ញុំពីចំណោមពួកបងប្អូនអ្នករាល់គ្នាត្រូវបានស្ដាប់តាមសេចក្តីទាំងប្រមាណដែលលោកប្រាប់អ្នករាល់គ្នាចុះអាមែន 아멘. 예, 예수님이 선지자로 오신 거고요. ចឹងព្រះយេស៊ូវយាងមកក្នុងនាមជាព្យាការី 두 번째는 우리 소페아 두 번째 제사장직. 예수님이 제사장으로 오셨습니다. 읽어주세요. ទី2គឺឋានៈជាបូជាចារ្យសូមភ័ក្រជួយអាន ហើយព្រះអង្គក៏មានព្រះបន្ទូលទៅកន្លែងមួយទៀតថាអ្នកជាសង្ឃអស់កលជានិច្ចតាមរបៀបលោកពលគីសាដែរ ពីសាដែក អឺ ហើយពីសាដែកសង្ឃហើយនឹងពាក្យថាបូជាចារ្យគឺដូចគ្នាពាក្យន័យដូចគ្នា 네, 그리고 세 번째는 왕인데요. 우리 시편 2편 6절 우리 이렇게나 គឺឋានៈទី3របស់ព្រះយេស៊ូវគឺស្ដេចយើងមើលទំនុកបង្កើន2 6 យើងបានតាំងស្ដេចរបស់យើងឡើងហើយគឺនៅស៊ីយ៉ូនជាភ្នំបរិសុទ្ធរបស់យើង 네, 이처럼 예수님의 이 세 가지 직분 선지자, 제사장, 왕 이것은 성경에 다 예언되어 있던 것입니다. អញ្ចឹងដូចដែលយើងបានឃើញអញ្ចឹងគឺព្រះយេស៊ូវមានឋានៈ3យ៉ាងជាបូជាចារ្យព្យាការីហើយនិងស្ដេចហើយទាំងអស់ហ្នឹងគឺត្រូវបានព្រះគម្ពីរបានកត់ត្រាទុកហើយ 자, 예수님의 또 지위는 낮아지시고 높아지심이 있는데 이 내용은 이제 다음 주에 배우도록 하겠습니다. ហើយអញ្ចឹងព្រះអង្គមានឋានៈមានឋានៈរបស់ព្រះអង្គហ្នឹងឋានៈហ្នឹងមានពេលទាបមានពេលខ្ពស់អញ្ចឹងយើងនឹងរៀនអត្ថន័យហ្នឹងនៅក្នុងសប្តាហ៍ក្រោយ 여러분 지난주에 예수 그리스도에 대해서 배웠었는데요. អូខេសប្តាហ៍មុនយើងបានរៀនអំពីព្រះយេស៊ូវនិងព្រះគ្រីស្ទ 예수님이란 뜻은 자기 백성을 그들의 죄에서 구원할 자다라는 구원자라는 뜻이고요. អញ្ចឹងពាក្យថាព្រះយេស៊ូវហ្នឹងគឺន័យនៃពាក្យហ្នឹងគឺថាគឺជាអ្នកដែលសង្គ្រោះប្រជារាស្ត្ររបស់ខ្លួនឯងពីអំពើបាប 그리스도는 기름 부음 받은 자라고 했습니다. ហើយពាក្យថាព្រះគ្រីស្ទគឺមានន័យថាអ្នកដែលត្រូវបានចាក់ប្រេងតាំង 구약 시대에 선지자와 제사장과 왕을 세울 때 기름을 부어서 세웠습니다. ចឹងនៅក្នុងគម្ពីរសញ្ញាចាស់នៅក្នុងសម័យគម្ពីរសញ្ញាចាស់ពេលគេតែងតាំងអ្នកណាម្នាក់ឲ្យធ្វើជាឲ្យមានឋានៈជាបូជាចារ្យឋានៈជាព្យាការីនិងជាស្ដេចហ្នឹងគេយកប្រេងទៅចាក់លើក្បាលរបស់អ្នកហ្នឹងដើម្បីតែងតាំងអ្នកហ្នឹងឲ្យមានឋានៈហ្នឹង 이렇게 기름을 부어서 이 사람은 그에 합당한 자격이 있다라는 것을 공식적으로 선언한 겁니다. ចឹងគេធ្វើការចាក់ប្រេងតាំងហ្នឹងគឺជាពិធីមួយដែលធ្វើជាផ្លូវការប្រកាសជាសាធារណៈថាម្នាក់ហ្នឹងមានសិទ្ធិទទួលឋានៈនិងឋានៈដែលគេឲ្យហ្នឹង 지금 보는 사진은 사무엘이 하나님의 명령을 받아서 다윗에게
기름을 붓고 네가 왕이 될 것이다. 그렇게 말한 내용입니다. យើងមើលនៅក្នុងរូបភាពហ្នឹងឯងគឺជារូបភាពដែលសាំព្យាការីសាំយូអែលបានទៅចាក់ប្រេងតាំងដាវីតឲ្យធ្វើជាស្ដេច 우리 마카라 사무엘상 16장 13절 សូមមករាជួយអានសាំយូអែលខ្សែទី1ខទី16 13 លោកសាំយូអែលក៏យកស្នែងដែលដាក់ប្រេងនោះទៅចាក់លើដាវីតនៅមុខពួកបងទាំងប៉ុន្មានចាប់តាំងពីថ្ងៃនោះមកព្រះវិញ្ញាណរបស់ព្រះយេហូវ៉ាក៏សណ្ឋិតលើដាវីតស្រេចហើយលោកសាំយូអែលក៏ក្រោកឡើងទៅរាមាវិញ 네. 예수 그리스도, 즉 예수님은 그리스도인데 예수님은 선지자와 제사장과 왕, 이 세 가지 직분을 감당할 수 있는 그런 분이다라는 뜻입니다. អញ្ចឹងយើងហៅព្រះយេស៊ូវថាព្រះយេស៊ូវគ្រីស្ទអញ្ចឹងមានន័យថាព្រះយេស៊ូវជាព្រះគ្រីស្ទមានថាព្រះអង្គមានឋានៈ3យ៉ាងព្រះអង្គមានតួនាទីហើយនឹងអាចរ៉ាប់រងតួនាទីទាំង3ហ្នឹងគឺតួនាទីឋានៈជាការីបូជាចារ្យហើយនឹងស្ដេច 그런데 예수님은 어떻게 혼자서 완벽하게 이 세 가지 직분을 다 감당할 수 있었던 것일까요? ក៏ប៉ុន្តែសំណួរគេសួរថាតើព្រះធ្វើដូចម្ដេចទៅព្រះយេស៊ូវអាចរ៉ាប់រងតួនាទីដ៏ធំទាំង3ហ្នឹងបាន 지금부터 예수님의 이 세 가지 직분에 대해서 하나씩 살펴보겠습니다. យើងនឹងមកបកស្រាយអំពីអត្ថន័យទាំង3ហ្នឹងម្ដងមួយឋានៈទាំង3ហ្នឹង 네, 첫 번째 선지자 직분입니다. ដំបូងគឺជានិយាយតាក់ទងនឹងឋានៈជាព្យាការី 자, 그리스도께서 어떻게 선지자의 직분을 행하시나요? អញ្ចឹងព្រះគ្រីស្ទគេសួរថាតើព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាព្យាការីហ្នឹងដោយរបៀបណាពាក្យថាព្យាការីហ្នឹងអ្នកខ្លះគេហៅថាហោរាគឺន័យដូចគ្នាទេ 예, 그리스도께서는 선지자의 직분을 행하시는 것은 우리를 구원하시고자 하시는 하나님의 뜻을 그 말씀과 성령으로 말미암아서 우리에게 나타내는 것입니다. អញ្ចឹងគឺព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាព្យាការីដោយបង្ហាញអង្គទ្រង់ដល់យើងតាមរយៈព្រះបន្ទូលហើយនឹងព្រះវិញ្ញាណបរិសុទ្ធតែនឹងព្រះបន្ទូលនិងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ដែលសពសំព្រះតីតែព្រះជាម្ចាស់មានព្រះតីចង់សង្គ្រោះមនុស្ស 네, 여러분들 성경에 보면 사무엘, 엘리야, 엘리사, 또 이사야 등 선지자가 나옵니다. អញ្ចឹងបងប្អូនពេលទាំងអស់គ្នាមើលគម្ពីរទាំងអស់គ្នានឹងមានឃើញមានហោរាឬមួយក៏ហៅម្យ៉ាងទៀតថាព្យាការីហ្នឹងជាច្រើនដូចជាព្យាការីសាំយូអែលអេរីយ៉ាអេសាយជាដើម 예, 그들은 하나님의 말씀을 전하는 사람들이었습니다. ពួកគេគឺជាអ្នកដែលសបផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ 선지자들은 시대의 악함을 고발하고 악한 왕이나 또 높은 지위 있는 사람들에게 경고의 메시지를 전했습니다. ចុងព្យាការីគឺគាត់ធ្វើការប្រកាសឬប្រមានអំពីសម័យកាលដែលអាក្រក់សេចក្តីអាក្រក់របស់សម័យកាលណាមួយឬមួយសេចក្តីអាក្រក់របស់ស្ដេចណាមួយឬមួយក៏សេចក្តីអាក្រក់របស់មនុស្សណាម្នាក់ 또 백성들에게 하나님의 말씀을 또 선포하는 일을 했습니다. ហើយពួកគេក៏មានតួនាទីប្រកាសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅប្រាប់ដល់ប្រជារាស្ត្ររបស់ព្រះអង្គដែរ 즉 선지자는 공평과 공의를 외치고 និយាយទៅគឺថាព្យាការីគាត់គឺជាអ្នកដែលប្រកាសអំពីសេចក្តីសុចរិតនិងសេចក្តីយុត្តិធម៌ 우상 숭배를 꾸짖고 គឺគាត់បន្តអំពីការគោរពព្រះខ្លាំងៗ 또 너희가 잘못하는 것을 깨닫고 돌이켜라라고 말씀을 전했습니다. គឺគាត់ប្រកាសអំពីព្រះបន្ទូលដើម្បីឲ្យអ្នកដែលធ្វើខុសត្រឡប់មកធ្វើល្អមកវិញ 선지자는 또 회개하고 돌이키는 사람들이 있으면 그들에게 하나님의 위로의 메시지를 또 전하기도 했습니다. ហើយបើសិនជាមានអ្នកដែលស្ដាប់មានអ្នកដែលគាត់ប្រែចិត្តត្រឡប់មកឯព្រះជាម្ចាស់វិញគាត់ក៏ព្យាការីក៏ធ្វើការលួងលោមផ្ដល់ជាព្រះបន្ទូលលួងលោមនិងលើកទឹកចិត្តដល់ពួកគេ 예수님 바로 앞에 있었던 세례요한, 이 세례요한도 선지자였는데 회개하라, 천국이 가까이 왔다라고 선포했죠. ដូចយើងបានស្គាល់យ៉ូហានបាទីសដែលកើតមុនព្រះយេស៊ូវបន្តិចហ្នឹងគឺគាត់ក៏ជាព្យាការីដែរគឺគាត់បានប្រកាសថាឲ្យប្រែចិត្តនគរឋានសួគ៌ចិត្តមកដល់បង្កាយហើយ 좀 전에 말씀드린 것처럼 선지자들이 많은 메시지들을 전했지만
그들이 전한 메시지의 핵심은 바로 하나님의 구원의 뜻을 전하는 것이었습니다. ចឹងដូចយើងនិយាយអញ្ចឹងព្យាការីគាត់មានទូនាទីបង្រៀនពីព្រះបន្ទូលប្រកាសពីព្រះបន្ទូលអញ្ចឹងអត្ថន័យគ្រឹះមានថាខ្លឹមសារគ្រឹះនៃព្រះបន្ទូលដែលពួកគេប្រកាសហ្នឹងគឺតកតងនឹងសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់ 모든 선지자들은 그 사역은 우리의 구원을 위해서 하나님께서 베푸시는 그 계획을 알려주는 겁니다. អញ្ចឹងរាល់ពន្ធកិច្ចមានថាកិច្ចការពន្ធកិច្ចទាំងអស់របស់ព្យាការីគឺសុទ្ធតែជាការបង្រៀនអំពីផែនការសង្គ្រោះដែលព្រះជាម្ចាស់មានបំណងសង្គ្រោះពួកយើង 그렇다면 가장 큰 선지자이신 예수님께서 이 땅에 오셔서 우리에게 궁극적으로 가르치신 것도 바로 하나님의 구원에 대한 메시지인 거죠. ចឹងដូចគ្នានេះដែរព្រះយេស៊ូវដែលទ្រង់គឺជាព្យាការីធំមានថាព្យាការីដែលធំជាងគេព្យាការីធំដែលទ្រង់យាងមកដើម្បីបង្រៀនពួកយើងគឺក៏ព្រះអង្គបង្រៀនយើងអំពីការសង្គ្រោះរបស់ព្រះជាម្ចាស់ដែរ 예수님은 수많은 선지자들이 외쳤던 그 내용을 완벽하게 말씀해 주셨습니다. អញ្ចឹងព្រះយេស៊ូវទ្រង់យាងមកទ្រង់បង្ហាញបន្ថែមយ៉ាងច្បាស់អំពីអត្ថន័យដែលព្យាការីកន្លងដែលមកមុនព្រះអង្គដែលកន្លងមកនោះបានប្រកាសគឺព្រះអង្គប្រកាសឲ្យលម្អិតឲ្យច្បាស់ជាងអ្នកណាទាំងអស់ 즉 예수님은 말씀으로 또 성령으로 인해서 우리에게 구원을 위한 하나님의 말씀을 전해주는 그런 선지자였습니다. ចឹងមានន័យថាព្រះយេស៊ូវគឺជាព្យាការីដែលទ្រង់ប្រកាសអំពីការផែនការសង្គ្រោះរបស់ព្រះជាម្ចាស់តាមរយៈព្រះបន្ទូលនិងតាមរយៈព្រះវិញ្ញាណបរិសុទ្ធ 두 번째는 제사장인데요. 그리스도께서는 어떻게 제사장 직분을 행하시는가? ចំណុចទី2គឺឋានៈជាបូជាចារ្យអញ្ចឹងគេសួរថាតើព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាបូជាចារ្យដោយរបៀបណា 그리스도께서 제사장 직분을 행하시는 것은 단번에 자기를 제물로 드려서 하나님의 공의를 만족시키셨으며 또 우리를 하나님으로 더불어 만족해 하셨습니다. អញ្ចឹងព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាបូជាចារ្យដោយថ្វាយព្រះអង្គទ្រង់តែមួយដងគាត់គឺថ្វាយតែម្ដងទេជាដង្វាយដើម្បីបង្ក្រប់តាមសុក្រិតភាពរបស់ព្រះជាម្ចាស់ហើយព្រះអង្គបំពេញចិត្តយើងចំពោះព្រះជាម្ចាស់ថែមទាំងទូលជំនួសយើងផង 또 예수님은 제사장으로서 우리를 위해서 항상 기도하고 계십니다. ហើយព្រះអង្គក្នុងនាមជាបូជាចារ្យព្រះយេស៊ូវតែងតែអធិដ្ឋានទៅព្រះជាម្ចាស់គេហៅទូលជំនួសនោះមានថាអធិដ្ឋានអង្វរយើងជំនួសព្រះជាម្ចាស់ 여러분 알겠지만 제사장은 이 백성을 대표해서 하나님 앞에서 제물을 또 제사를 드리고 백성들을 위해서 대신 기도해주는 그런 일을 했습니다. ដូចទាំងអស់គ្នាដឹងអញ្ចឹងបូជាចារ្យគឺជាអ្នកដែលគាត់ថ្វាយធ្វើការថ្វាយយ៉ាងបូជាទៅព្រះជាម្ចាស់ជំនួសប្រជាជនអាចធ្វើដោយខ្លួនឯងទេគឺបូជាចារ្យជាអ្នកធ្វើហើយគឺជាអ្នកដែលទៅអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ជំនួសប្រជាជន 성경에서 제사장을 중요하게 여기니까 우리는 생각하기를 제사장 좋은 직분이다, 또 대단한 일을 한다라고 생각할 수 있는데요. នៅក្នុងព្រះគម្ពីរបានសង្កត់ធ្ងន់ថាឲ្យតម្លៃទៅលើឋានៈជាបូជាចារ្យដូច្នេះហើយយើងអាចគិតថាអូបូជាចារ្យគឺជាមុខរបរឬមួយក៏ជាតួនាទីមួយដែលមើលទៅអស្ចារ្យដែលមើលទៅវាលយ 그런데 여러분 사진을 보는 것처럼 이 제사라는 것은 사람이 지은 죄를 동물이 대신 희생을 치르도록 하는 거잖아요. ចឹងទាំងអស់គ្នាឃើញក្នុងរូបនឹងអញ្ចឹងការដែលថ្វាយយ៉ាញ់បូជាមានន័យថាយកអំពើបាបរបស់មនុស្សយើងនឹងទៅដាក់ឲ្យសត្វដើម្បីឲ្យសត្វនឹងទទួលយកអំពើបាបនឹងជំនួសមនុស្សយើងមានស្រាប់ជំនួសយើង 그런데 죄의 삭은 결과는 사망이기 때문에 이 제사의 과정은 정말 칼을 들고 있는데 정말 끔찍하고 잔인하고 또 더럽기도 하고 힘든 일이 정말 많았습니다. ដូច្នេះឈ្នួលនៃអំពើបាបគឺជាសេចក្តីស្នាប់អញ្ចឹងមានថាដំណាក់កាលនៃការធ្វើការថ្វាយយ៉ាញ់បូជាដូចគេកាន់កបិតអញ្ចឹងតាមពិតការធ្វើការថ្វាយយ៉ាញ់បូជានឹងគឺជារឿងដែលកក្រិចរឿងដែលវាមើលទៅសាហាវគឺវាជាកិច្ចការដែលហត់នឿយណាស់ 예를 들어서 어떤 사람이 죄를 지었어요. 그래서 양을 데리고 왔습니다. 그러면 제사장은 그 양의 머리에 손을 얹고 이 사람의 죄가 양에게로 옮겨가도록 그렇게 기도를 합니다.
chứ nhưng ủ ti ho tham miên nửa nam mà nè quạt ban tập bận bự bạn chứ quạt ban vô chiêm mặc ba vô một đọc ấy khoai dành bầu chia chứ nó về nắng bầu chia cha có đặt đâyเลยbaเลยchiêm nắng đặt đâyเลยba chiêm nắng hơi ở than ơi ông bự ba bằng mũi nắng cho được nông chiêm. 그러면 이 양을 데리고 온 사람이 양을 잡는 게 아니라 제사장이 칼로 양을 죽이고 피를 흘리고 그런 일을 해야만 했습니다. chứ nó về nắng mà mày mà cha chiêm nè này thua bậc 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 ba nắng tôi sầm lạp tôi chạ sầm lạp chiêm nắng tê cứ nè bầu chia cha chỉ nè sầm lạp chiêm nắng đọc ấy thua cả khoai dành bầu chiêm. 여러분, 이 양을 제사를 드리기 위해서는 먼저 칼로 찔러서 죽여야 됩니다. chứ nó bông đầm bay vô chiêm nắng tàu thoái chỉ dành nắng trong kia tàu tại vô cũng bắt đầu chạ vì ở sạp sân. 그리고 또 가죽을 벗겨야 됩니다. hay bắt đầu móc 플레스 마이 của bao vía 또 칼로 잘라서 내장을 다 꺼내야 되고요. hay bắt đầu móc ve phu của bao vía vô kêu không vi chánh 또 피를 또 모아야 되고 hay bắt đầu móc bộ chiêm của bao vía 또 안에 있는 그 지방, 기름을 다 분리해야 했습니다. hay dương thổ đọ khăn sạch nâng chanh ngọt đẹp ọc 그리고 또 불로 태워야 했습니다. hay bắt đầu móc thổ đốt viết tới phơn tiếp 그러니까 피비린내도 나고 손에 피가 묻고 굉장히 힘든 일인 거죠. trong vì tha đây như tha vì chỉ cái cam của đại lục bạn mình đây cứ bạc chiêm pin luôn tại mà đó. 하나님께서 이스라엘 백성들에게 이렇게 제사를 드리라 한 데에는 이유가 있습니다. trong tam bất ra chỉ một cha ao trong chiếc Israel thua cá khoai dân bôi chi bạn nước cứ mới mua là hạt bò bỏng. 죄를 지으면 너희가 이렇게 죽어야 되는데 양이 너의 죄를 위해서 대신 죽는 것이다. trong bỏng trong trap trong chiếc Israel tha trong trap của dương là dơ và bất mình nuốt bật bật mà mình nuốt trâu tại sạp còn bằng tái cứ chiêm nâng ai chỉ nhẹ sạp chùm luôn mình lần 너희는 너희가 데리고 온 양, 소, 또 이것들을 죽는 모습을 보면서 아, 내가 죄를 지어서 저렇게 죽어야 되는데 하나님 저를 용서해 주시니 감사합니다. 그렇게 기도하는 거죠. nhưng nó bây đây mình nuốt quát khơi chiêm sạp tàng bây tình hiền trong đời xa thì ông vợ bà bỏ qua hết đám lái quát thì nhẹ trâu sạp bây còn mình tay chiêm nó sạp từng nuốt quát trong nó bây giờ quát khơi chiêm nó sạp quát còn miên chết con bỏng trong phu xịt đây sầm cua nâng cao lực lành tông được bọc bỏng. 제사장은 매일같이 이렇게 끊임없이 백성들을 위해서 대신 제사를 드리는 그런 일을 하는 사람이었습니다. Chẳng hai bố chia cha cứ chỉ nhẹ để quát thưa cái ca chẳng đi chỉ riêng quát ngay cứ chỉ nhẹ để quát thưa ca khoai danh chẳng óng đi chừng nụ phải chia chân để họ. 하나님께서는 이 제사 제도를 통해서 이 죄라는 것이 얼마나 끔찍한지 두려운 것인지 알기를 원하셨습니다. Nhưng phải ong trong ao phải chia chân bằng đăng tha ông bơ ba bia của ấy khai vì ở cọ quần ná ta mình dạ ca khoai danh bố chia ta mình dạ bị thi này ca khoai danh bố chia nữa. 그런데 한 가지 더 알아야 될 사실은 이 죄를 지을 때마다 계속 끊임없이 또 다시 희생 제물을 데리고 와서 제사를 드려야 되잖아요. Vấn đề bởi dân thổ đăng môi tiết tha nô bê đã dân phơ ca khoai danh bố chia bạc nâng cứ nô bê đã dân phơ ba mà đón dân thổ phơ mà đón trong dân trâu tại phơ với chỉ riêng rồi hột. 그러니까 이 죄를 지을 때마다 제사를 드려야 되니까 이 죄를 해결할 수 있는 진정한 해결책이 아니다라는 것을 우리에게 알려주는 겁니다. Trong hai dương ai đơn ấy thà ca khoai danh bố chia mới khoai dương phơ ba đón khoai mà đón chứ khoai mà đón đọc sai phơ ba ăn tầm mà đón nghe chứ vì mà mạng chỉ mà show bay lõ không ca đọc sai phơ ba ở bán ruột tầng sông nước tê. 우리의 죄의 진정한 해결책은 바로 예수 그리스도에 있습니다. Trong bị thi thoai danh bộ bị ca thoai danh bố chia mà mạng chỉ bị thi lõ không ca đọc sai bánh hàm phơ ba thực tế chứ mình tại pra Giêsu Christ phần nô tại chỉ một show bay lõ bằng phốt không ca đọc sai phơ ba bằng phụ dương. 죄를 지을 때마다 동물을 데려오고 또 제사를 드리고 이것은 근본적으로 죄 해결책이 아니라 하나님의 공의를 또 만족시킬 수도 없습니다. Trong ca đại dương phơ ba đón nhưng thoai danh bố chia mà đón nắng viên mà mạng chỉ của show bay lõ không ca đọc sai rước côn nè phơ ma đây hay lúc vì ní viên còn mình ai thua ao sự đây xuất trở được bọc ra trên mình chắc nên sự đây số cất được bọc ra trên mình chắc viên cột lẹ đài mình ai bằng cột sự đây sự cất được bọc ra trên mình chắc đây. 참 하나님이시자 참 사람이신 예수님의 죽음을 통해서만 우리 인류의 죄의 문제를 해결할 수가 있는 것입니다. Trong
មានតែតាមរយៈសេចក្តីសង្គ្រោះតាមរយៈសេចក្តីស្លាប់របស់ព្រះយេស៊ូវគ្រីស្ទដែលជាព្រះពិត 100% ហើយនឹងជាមនុស្សពិត 100% នោះទើបអាចដោះស្រាយបញ្ហាអំពើបាបរបស់មនុស្សជាតិទាំងមូលបាន 예수님께서 십자가에 못 박히시고 또 몸이 찢기시고 피를 흘리셨습니다. ចឹងព្រះយេស៊ូវបានត្រូវបានឆ្កាងនៅលើឈើឆ្កាងលោហិតរបស់ទ្រង់ត្រូវបានបង្ហូរចេញមកហើយសាច់របស់ទ្រង់ត្រូវបានរហែក 예, 원래는 어린 양이 희생제물이었는데 예수님이 직접 희생제물이 되신 거죠. ចឹងតាមពិតដើមឡើយគឺសត្វជាមគឺជាអ្នកដែលត្រូវលះបង់ជីវិតដើម្បីអំពើបាបទាំងអស់នឹងក៏ប៉ុន្តែព្រះយេស៊ូវទ្រង់បានធ្វើជាយ៉ាញ់បូជាជំនួសពួកយើងទាំងអស់គ្នាវិញ 즉 예수님이 완벽한 제사장이셨고 또 완벽한 또 희생제물이 되신 것입니다. ចឹងមានន័យថាព្រះយេស៊ូវគឺជាបូជាការដែលល្អឥតខ្ចោះដែលគ្រប់លក្ខហើយទ្រង់ក៏ជាយ៉ាញ់បូជាមានថាទ្រង់ក៏ជារបស់ដែលថ្វាយទៅព្រះជាម្ចាស់ដែលល្អឥតខ្ចោះដែរ 그래서 더 이상 제물도 필요가 없고 더 이상 하나님께 제사를 드려야 될 제사장이 필요가 없어진 겁니다. ចឹងដោយសារតែព្រះយេស៊ូវបានបំពេញតួនាទីនឹងយ៉ាងល្អឥតខ្ចោះហើយអញ្ចឹងបានជាពួកយើងមិនត្រូវការបូជាចាណាផ្សេងទៀតឬក៏មិនត្រូវការការថ្វាយយ៉ាញ់បូជាណាផ្សេងទៀតទេ 인간이 죄를 지으면 자신이 죽든지 아니면 희생제물을 드려야 되는데 예수님이 대신 우리를 위해서 죽으셨으니까 이것을 통해서 하나님의 사랑이 우리에게 나타난 것입니다. អញ្ចឹងដើមឡើយមនុស្សនៅពេលដែលគេប្រព្រឹត្តអំពើបាបគេត្រូវតែស្លាប់ឬមួយក៏គេត្រូវតែថ្វាយយ៉ាញ់បូជាក៏ប៉ុន្តែដោយសារតែព្រះយេស៊ូវបានធ្វើកិច្ចការទាំងអស់នេះរួចហើយអញ្ចឹងគេមិនចាំបាច់ធ្វើមនុស្សយើងមិនចាំបាច់ធ្វើវានោះទេអញ្ចឹងការស្លាប់របស់ព្រះអង្គបង្ហាញអំពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះពួកយើង 네, 메잉 로마서 5장 8절 말씀. គឺសូមមេងជួយអានរ៉ូម 5:8 រីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់យើងដោយព្រះគ្រីស្ទសគត់សម្រាប់យើងក្នុងពេលដែលយើងរស់នៅជាមនុស្សមានបាបនៅឡើយអាមែន 아멘. 자, 그리스도의 제사장 직분 이 두 번째는 우리를 위해서 중보기도 하시는 겁니다. ចឹងក្នុងឋានៈជាបូជាចារតួនាទីទី2របស់ព្រះយេស៊ូវគឺព្រះអង្គទូលជំនួសមានអធិដ្ឋានជំនួសពួកយើង 예수님께서는 우리를 위해서 하나님 보좌 우편에서 기도하고 계세요. ចឹងពេលនេះព្រះយេស៊ូវកំពុងតែកងនៅខាងស្ដាំព្រះជាម្ចាស់ហើយអធិដ្ឋានជំនួសពួកយើង 그래서 우리는 예수님의 죽으심의 그 공로로 인해서 실제적으로 하나님과 화목하게 됐을 뿐만 아니라 ចឹងពួកយើងតាមរយៈការលះបង់របស់ព្រះយេស៊ូវតាមរយៈការសពុតរបស់ព្រះយេស៊ូវពួកយើងមិនត្រឹមតែមានទំនាក់ទំនងល្អជាមួយព្រះជាម្ចាស់វិញនោះទេ 예수님께서 우리를 위해서 기도해 주심으로 우리가 기도할 때 하나님께 그 기도가 상달됩니다. ចឹងដោយសារតែព្រះយេស៊ូវបានបន្តអធិដ្ឋានជំនួសពួកយើងទូលជំនួសពួកយើង 또 우리가 회개할 때 하나님께서 용서해 주시고 អញ្ចឹងនៅពេលដែលយើងប្រែចិត្តព្រះជាម្ចាស់បានលើកទោសបាបឲ្យពួកយើង 또 예수님이 우리를 위해서 기도해 주심으로 또 우리가 구원을 받는 것입니다. ចឹងដោយសារតែព្រះយេស៊ូវអធិដ្ឋានជំនួសពួកយើងអញ្ចឹងហើយបានជាពួកយើងអាចទទួលបានសេចក្តីសង្គ្រោះ 네, 소페암 요한일서 2장 1절 말씀. សូមឲ្យភេទជួយអានខគម្ពីរយ៉ូហានខ្សែទី1ខទី2ចំពុកទី2ខ កូ ទី នទូចរាល់គ្នាអើយខ្ញុំសរសេរសេចក្តីទាំងនេះមកអ្នករាល់គ្នាដើម្បីកុំឲ្យអ្នករាល់គ្នាធ្វើបាបប៉ុន្តែប្រសិនបើអ្នកណាធ្វើបាបនោះយើងមានព្រះដ៏ជួយការពារមួយអង្គដែលគង់នៅជាមួយព្រះវរបិតាគឺព្រះយេស៊ូវគ្រីស្ទជាព្រះដ៏សុចរិត អាមែន 네, 예수님이 우리를 위해서 기도하신다라고 말씀하고 있죠. ចឹងខគម្ពីរនេះកំពុងប្រាប់យើងថាព្រះយេស៊ូវកំពុងតែអធិដ្ឋានជំនួសពួកយើង 자, 마지막 세 번째 왕의 직분입니다. ចឹងចំណុចទី3តកតងនឹងឋានៈជាស្ដេច 예수님께서는 어떻게 우리의 왕의 직분을 행하셨을까요? ចឹងសួរថាតើព្រះយេស៊ូវព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាស្ដេចដោយរបៀបណា 네, 그리스도께서 왕의 직분을 행하시는 것은 우리로 하여금 자기에게 복종하게 하시고 우리를 다스리시며 보호하시고 또 자기와 및 우리의 모든 원수를 막아서 이기게 하시는 것입니다.
ចឹងព្រះគ្រីស្ទបានបំពេញតួនាទីក្នុងឋានៈជាស្ដេចគឺដោយធ្វើឲ្យពួកយើងនឹងចុះចូលជាមួយនឹងព្រះអង្គហើយព្រះគ្រីស្ទព្រះអង្គត្រួតត្រាពួកយើងថែរក្សាពួកយើងហើយធ្វើឲ្យយើងឈ្នះដោយការពារពួកយើងពីសត្រូវទាំងអស់ 여러분, 왕은 국민을 대표하고 또 국민을 보호하고 국민을 다스리는 정말 중요한 사람입니다. ចឹងនិយាយទៅទាំងអស់គ្នាស្ដេចគឺជាអ្នកតំណាងឲ្យប្រជារាស្ត្រទាំងអស់គឺជាអ្នកការពារប្រជារាស្ត្រហើយក៏ជាអ្នកដែលសំខាន់ក្នុងការត្រួតត្រាប្រជារាស្ត្រដែរ 왕이 어떻게 하느냐에 따라서 이 한 나라가 강해지고 평안해지고 또 살기 좋은 나라가 되기도 하고요. អញ្ចឹងដោយសារតាមការទង្វើរបស់ស្ដេចតាមការគ្រប់គ្រងរបស់ស្ដេចប្រទេសនឹងអាចក្លាយជាប្រទេសដែលល្អប្រទេសដែលមានសន្តិភាពប្រទេសដែលរឹងមាំបាន 왕이 잘못하면 그 나라가 힘들어지고 멸망당하고 다른 나라의 포로로 끌려가기도 합니다. ហើយបើសិនជាស្ដេចនឹងធ្វើខុសប្រទេសនឹងអាចទៅខុសទៅជាមានរឿងមិនល្អតែទៅជាវិនាសឬមកក៏ត្រូវប្រទេសដទៃចាប់យកទៅធ្វើជាឆ្លើយសឹក 여러분 여기 사진을 보면 알겠지만 특별히 여기 이스라엘은 강대국들 사이 중간에 딱 끼어 있었어요. បើយើងមើលនៅក្នុងផែនទីយើងអាចដឹងណាប្រទេសអ៊ីស្រាអែលគឺនៅកណ្ដាលនឹងឯងហើយប្រទេសអ៊ីស្រាអែលគឺរុំព័ទ្ធទៅដោយប្រទេសធំជាច្រើន 그래서 왕의 그 역할이 매우 중요했습니다. អញ្ចឹងហើយសម្រាប់អ៊ីស្រាអែលតួនាទីរបស់ស្ដេចពិតជាសំខាន់មែនទែន 이 왕이 하나님의 말씀에 순종하면 그 나라가 평안했고요. នៅពេលដែលស្ដេចនៃប្រទេសអ៊ីស្រាអែលនឹងស្ដាប់បង្គាប់ព្រះជាម្ចាស់ប្រទេសអ៊ីស្រាអែលក៏មានសុវត្ថិភាពមានសន្តិភាព 만약 왕이 하나님의 말씀에 순종하지 않으면 전쟁이 일어나고 포로로 잡혀가고 고생이 굉장히 심했습니다. ចឹងនៅពេលដែលស្ដេចណាដែលមិនស្ដាប់បង្គាប់ព្រះជាម្ចាស់នៅពេលហ្នឹងប្រទេសនឹងទៅជាមានសង្គ្រាមមានបញ្ហានឹងខ្លាចជាឆ្លើយសឹករបស់ប្រទេសដទៃ 이런 경험을 통해서 이스라엘 백성들은 하나님 나라를 회복시킬 진정한 왕을 기다리게 되었습니다. ចឹងដោយសារតែប្រវត្តិសាស្ត្របែបហ្នឹងមានប្រវត្តិសាស្ត្របែបហ្នឹងហើយចឹងបានជនជាតិអ៊ីស្រាអែលគេតែងតែរងចាំស្ដេចមួយអង្គដែលអាចឲ្យពួកគេមានប្រទេសដែលល្អបាន 예수님이 태어날 당시에 이스라엘 백성들은 진정한 왕이 태어나면 우리를 로마의 압제에서 구원해 줄 것이다. 우리가 강한 나라가 될 것이다. 라는 기대가 있었습니다. ចឹងនៅក្នុងសម័យកាលដែលព្រះយេស៊ូវបានកើតជាមនុស្សនៅពេលហ្នឹងជនជាតិអ៊ីស្រាអែលទាំងអស់គេមានរំពឹងក្នុងចិត្តថាបើសិនជាមានស្ដេចដ៏ល្អម្នាក់កើតមកចឹងស្ដេចហ្នឹងប្រកាសជាជួយពួកគេឲ្យខ្លាចទៅជាប្រទេសដែលរឹងមាំខ្លាចជាប្រទេសដែលរួចផុតពីអំណាចរបស់ប្រទេសរ៉ូមិនខាន 그때 예수님이 오병이어의 기적을 일으켜서 많은 사람들이 이제 먹을 것을 풍성하게 먹으니까 사람들이 예수님을 왕으로 삼으려고 했습니다. ចឹងនៅពេលហ្នឹងព្រះយេស៊ូវបានធ្វើការអស្ចារ្យដល់ជាមួយនឹងនំប៉័ង5ដុំនិងត្រី2កន្ទុយនៅពេលហ្នឹងគេចាប់ផ្ដើមប្រជាជនទាំងអស់បានញ៉ាំឆ្អែតអញ្ចឹងគេចាប់ផ្ដើមចង់លើកព្រះយេស៊ូវធ្វើជាស្ដេច 그러나 예수님이 세우시고자 했던 나라는 그들의 기대하는 나라와는 달랐습니다. ក៏ប៉ុន្តែនគរដែលព្រះជាម្ចាស់ដែលព្រះយេស៊ូវចង់បង្កើតមិនដូចជានគរដែលប្រជាជនអ៊ីស្រាអែលរំពឹងចង់បាននោះទេ 예수님께서 예루살렘 성에 입성할 때에도 백마를 타지 않고 어린 나귀 새끼, 즉 겸손한 모습을 보이셨죠. ចឹងនៅពេលដែលព្រះយេស៊ូវទ្រង់ចូលទៅក្នុងក្រុងយេរូសាឡិមព្រះអង្គបានជិះសេះសចង្ហាអីនោះទេក៏ប៉ុន្តែព្រះអង្គបានជិះសត្វលាដ៏តូចដែលជាការបន្ទាបខ្លួន 세상 왕과 구별되는 겸손한 모습을 보이려고 그렇게 하신 겁니다. ចឹងព្រះអង្គបានធ្វើបែបនេះគឺដើម្បីចង់ឲ្យខ្លួនព្រះអង្គខុសពីស្ដេចនៅលើលោកីគឺព្រះអង្គគឺជាស្ដេចដែលបន្ទាបខ្លួន 예수님은 왕으로 이 땅에 오셨지만 이 세상을 초월해서 그 위에 하늘나라를 세우고자 하셨습니다. អញ្ចឹងព្រះយេស៊ូវបានយាងមកធ្វើជាស្ដេចគឺព្រះអង្គចង់បង្កើតនគរមួយជានគររបស់ព្រះជាម្ចាស់ដែលមានលក្ខណៈពិសេសខ្ពង់ខ្ពស់ជាងលោកីនេះ 즉 예수님이 세우고자 했던 나라는 이 세상의 나라가 아니라 그 위의 나라, 즉 택함 받은 하나님의 백성들의 모임, 교회입니다. ចឹងនគរដែលព្រះយេស៊ូវចង់បង្កើតមិនមែនជានគរដូចប្រទេសដូចនៅក្នុងលោកីនេះទេគឺព្រះអង្គចង់បង្កើតនគរមួយដែលជានគរលើសលប់ជាងនគរនៅលើលោកីនេះហើយជានគរដែលជួបជុំគ្នាដោយប្រជារាស្ត្ររបស់ព្រះអង្គគឺនិយាយទៅគឺព្រះវិហារ
예수님은 교회의 왕, 즉 교회의 머리로서 택한 자들, 그리스도인들을 보호하시고 다스리십니다. គឺមានន័យថាព្រះយេស៊ូវគឺជាស្ដេចហើយក៏ជាព្រះសិរសានៃក្រុមជំនុំទាំងអស់អញ្ចឹងព្រះអង្គការពារនិងត្រួតត្រាលើក្រុមជំនុំទាំងអស់ 예수님은 왕으로서 또 우리 성도들을 보호하시고 죄의 유혹으로부터 지키시고 보호하시죠. អញ្ចឹងក្នុងនាមជាស្ដេចព្រះយេស៊ូវបានការពារអ្នកជឿទាំងអស់ឲ្យរួចពីអំពើបាបរួចពីសេចក្តីសេចក្តីល្បួង 예수님은 왕 중의 왕, King of King입니다. អញ្ចឹងព្រះយេស៊ូវគឺជាស្ដេចអស់លើទាំងស្ដេចគឺជា King of King 하나님께서는 이 땅을 창조하시고 다스리고 계신데요. អញ្ចឹងព្រះជាម្ចាស់បានបង្កើតលោកីយ៍បានបង្កើតផែនដីនឹងហើយបានត្រួតត្រាផែនដីនឹង 그런데 지금 이 세상은 너무나 악해 보이고 또 하나님의 통치가 없는 것처럼 그렇게 느껴지기도 합니다. ក៏ប៉ុន្តែសម្រាប់ពួកយើងអាចមានអារម្មណ៍ដល់យល់ថាលោកីយ៍នឹងវាហាក់ដូចជាអាក្រក់ខ្លាំងណាស់ហើយវាមិនថត់ក្រោមការគ្រប់គ្រងរបស់ព្រះជាម្ចាស់តតែសោះ 그렇다고 해서 하나님께서 이 땅을 지금 통치하지 않는 것이 아닙니다. ប៉ុន្តែទោះបីជាវាក្នុងស្ថានភាពបែបហ្នឹងក៏ដោយក៏មិនមែនមានន័យថាព្រះជាម្ចាស់មិនបានគ្រប់គ្រងផែនដីនេះនោះទេ 많은 사람들이 하나님의 통치를 거부하고 인정하지 않는 것처럼 보이지만 មានយើងអាចមើលទៅហាក់ដូចជាមានមនុស្សជាច្រើនបដិសេធការគ្រប់គ្រងរបស់ព្រះជាម្ចាស់មិនទទួលស្គាល់ការគ្រប់គ្រងរបស់ព្រះអង្គទេ 하나님은 여전히 이 땅을 지금 다스리고 계십니다. ប៉ុន្តែទោះជាយ៉ាងនេះក៏ដោយព្រះអង្គនៅតែកំពុងត្រួតត្រាលើផែនដីទាំងមូលនេះឯង 하나님께서는 지금 참고 참으시면서 마지막 때를 지금 기다리고 계십니다. គឺព្រះជាម្ចាស់កំពុងតែទ្រាំហើយទ្រាំទៀតទ្រាំរហូតចាំរហូតដល់គ្រាចុងក្រោយ 그 마지막의 때 예수님이 재림하실 그때 세상의 종말이 언제일지 우리는 알지 못합니다만 គឺយើងអត់ដឹងថាគ្រាចុងក្រោយនៃលោកីយ៍នេះនឹងមកនៅពេលណាទេយើងអត់ដឹងថាព្រះយេស៊ូវនឹងយាងមកម្ដងទៀតនៅពេលណាទេ 예수님은 왕으로서 그 마지막의 때 이 세상을 심판하실 것입니다. អញ្ចឹងនៅប៉ុន្តែនៅគ្រាចុងក្រោយព្រះយេស៊ូវនឹងជំនុំជម្រះលោកីយ៍នេះក្នុងនាមព្រះអង្គជាស្ដេច 네, 우리 레케나 요한복음 5장 22절 말씀 읽어주세요. សូមអ្នកណាជួយអានយ៉ូហានជំពូកទី5ខទី22 ព្រះវរបិតាមិនជំនុំជម្រះអ្នកណាទេតែព្រះអង្គបានប្រគល់គ្រប់ទាំងការជំនុំជម្រះដល់ព្រះរាជបុត្រាវិញ 예, 예수님이 재림하시고 예수님이 심판하신다 말씀합니다. ក្នុងព្រះគម្ពីរនេះព្រះខគម្ពីរនេះកំពុងប្រាប់យើងថាព្រះយេស៊ូវនឹងយាងមកហើយនឹងជំនុំជម្រះ 우리가 사도신경에서도 산자와 죽은 자를 심판하신다 말씀하시잖아요. ដូចយើងមើលនៅក្នុងគោលជំនឿពួកសាវកដែលយើងតែងតែទិញរាល់សប្តាហ៍ហ្នឹងក៏បានបញ្ជាក់ថាព្រះយេស៊ូវនឹងជំនុំជម្រះទូទាំងមនុស្សរស់និងមនុស្សស្លាប់ផង 오늘 배운 내용을 정리합니다. យើងនឹងសរុបសេចក្តីមេរៀនថ្ងៃនេះមកវិញ 사랑하는 여러분, 예수님은 선지자로 오셔서 우리에게 하나님의 말씀을 알려주셨습니다. 구원의 말씀을 우리에게 선포하셨습니다. បងប្អូនជាទីស្រឡាញ់ថាព្រះយេស៊ូវបានយាងមកក្នុងនាមជាព្យាការីព្រះអង្គមកប្រាប់បង្រៀនពួកយើងអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាព្រះបន្ទូលនៃសេចក្តីសង្គ្រោះរបស់ព្រះអង្គ 또 예수님은 제사장으로서 우리 사람과 하나님 사이의 중보자, 또 중보자로 오셨죠. 중보기도도 하고 계시고 អញ្ចឹងព្រះយេស៊ូវក៏យាងមកក្នុងនាមជាបូជាចារ្យដែលធ្វើជាអ្នកកណ្ដាលរវាងយើងនិងព្រះជាម្ចាស់ព្រះអង្គផ្សារយើងជាមួយនឹងព្រះជាម្ចាស់ 또한 예수님은 직접 희생 제물이 되셔서 우리의 모든 죄를 깨끗하게 해주셨습니다. មិនត្រឹមតែប៉ុណ្ណោះព្រះអង្គធ្វើខ្លាចខ្លួនព្រះអង្គធ្វើជាយ៉ាញ់បូជាដោយផ្ទាល់ដើម្បីលាងបាបរបស់ពួកយើងទាំងអស់គ្នាឲ្យស្អាត 또한 예수님은 왕으로서 우리를 다스리시고 보호하시고 돌보십니다. ហើយក្នុងនាមជាស្ដេចព្រះយេស៊ូវទ្រង់គ្រប់គ្រងពួកយើងទ្រង់ថែរក្សាពួកយើងទ្រង់ការពារពួកយើង 사랑하는 여러분, 이 세상에 우리가 예수님보다 더 의지하고 따라가야 될 사람이 누가 있겠습니까? ទាំងអស់គ្នាយើងមើលតើនៅលើโลกនេះមាននរណាម្នាក់ដែលអាចជាទីពឹងពាក់សម្រាប់ពួកយើងនិងព្រះយេស៊ូវទៀត 예, 우리는 오직 예수님을 통해서만 참다운 평안과 기쁨과 안식, 우리가 은혜를 누릴 수 있습니다.
ចឹងមានតែតាមរយៈព្រះយេស៊ូវតែប៉ុណ្ណោះទើបយើងអាចមានសន្តិភាពមានសេចក្តីអំណរមានការសម្រាកនិងមានព្រះគុណដ៏ពិតប្រាកដ 우리가 예수님 안에 거할 때 우리가 참 평안을 누릴 수 있는 것입니다. ចឹងនៅពេលដែលយើងនៅក្នុងព្រះយេស៊ូវយើងនឹងទទួលបានការសេចក្តីស្ងប់សុខដ៏ពិតប្រាកដ 예수님의 말씀이 여러분 안에 있고 또 여러분이 예수님 안에 거하기를 예수님의 이름으로 축복합니다. ចឹងសូមជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវសូមឲ្យព្រះបន្ទូលរបស់ព្រះយេស៊ូវនៅក្នុងយើងហើយយើងនៅក្នុងព្រះអង្គដែរ 네, 그 삶이 우리에게 진정으로 복된 삶인 것을 기억하시기 바랍니다. ខ្ញុំសង្ឃឹមថាយើងចង់ចាំថាមានតែជីវិតរស់នៅបែបនេះទេទៅជាជីវិតដែលពោរពេញដោយព្រះពរដែលពិតប្រាកដ 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរព្រះគុណព្រះអង្គ 예수님께서 선지자로 제사장으로 왕으로 우리에게 오셨습니다. ព្រះយេស៊ូវបានយាងមកកាន់ពួកយើងក្នុងនាមជាបូជាចារ្យជាការីនិងជាស្ដេច 우리에게 생명을 주신 예수님 진심으로 감사합니다. អរព្រគុណព្រះយេស៊ូវដែលទ្រង់ជាជីវិតរបស់ពួកយើង 예수님께서는 우리를 구원하기 위해 생명을 내어주셨는데 ព្រះអង្គបានលះបង់ជីវិតរបស់ពួកទ្រង់ដើម្បីសង្គ្រោះពួកយើង 우리는 예수님의 그 사랑을 무시하고 다른 곳에서 행복을 찾으려고 합니다. ប៉ុន្តែពួកយើងមិនបានរវល់ជាមួយនឹងក្តីស្រឡាញ់នេះទេប៉ុន្តែពួកយើងបែរទៅជារកសុភមង្គលពីកន្លែងផ្សេងវិញ 하나님 우리의 죄를 용서해 주시고 ព្រះជាម្ចាស់សូមព្រះអង្គបានលើកទោសបាបរបស់ពួកយើង 우리의 시선이 우리의 모든 것이 예수님을 향하게 하여 주옵소서. សូមឲ្យផ្នែករបស់ពួកយើងសូមឲ្យអ្វីៗរបស់ពួកយើងសំដៅទៅលើតែព្រះយេស៊ូវមួយអង្គប៉ុណ្ណោះ 우리가 항상 예수님 안에 거하게 하여 주시고 សូមជួយឲ្យពួកយើងតែងតែនៅក្នុងព្រះយេស៊ូវជានិច្ច 예수님이라면 어떻게 하셨을까 우리가 생각해보고 하나님의 말씀에 순종하게 하옵소서. ហើយពួកយើងតែងតែគិតថាបើយើងជាព្រះយេស៊ូវបើជាព្រះយេស៊ូវព្រះអង្គនឹងធ្វើដូចម្តេចសូមជួយឲ្យពួកយើងតែងតែសាប់បង្គាប់ព្រះអង្គ 감사드리며 예수님의 이름으로 기도합니다. អរព្រះគុណព្រះអង្គគុណអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘. Amen.